ជួបគ្នាម្ដងទៀតហើយថ្ងៃនេះពិសេសមែនតើសម្រាប់បងប្អូនដែលស្រឡាញ់មកផលិតផលបាទ Samsung Galaxy Tab បាទនេះគេហៅថា E-Tab បាទគឺតម្លៃពិសេសបាទ E-Tab Box សម្រាប់បងប្អូនអាចខលក៏បានលេងនៅ Facebook ក៏បាននិងមានអ៊ីនធឺណិតបាទ model នេះគឺប្រើ SIM បានខលបានត្រឹមត្រូវនិងដាក់ SIM ហើយជាពិសេសគឺអាចដាក់ Memory បានប៉ុន្តែនេះអេក្រង់ដល់តែបាទ200អឺអ៊ីងបាទ200ក្បៀសបាទមីលីម៉ែត្រហើយនឹង RAM 3G 32G ដាក់ memory បានជាពិសេសគឺអាចខលបានសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទប្រអប់នេះគឺមកពីកូរ៉េតានីជូន3ខែបាទតម្លៃតែ150ដុល្លារទេអញ្ចឹងបើសិនជាបងប្អូនចង់បានប្រអប់ថ្មីមានការតានីជូនត្រឹមត្រូវបាទលក់ឲ្យតែ150ដុល្លារថ្មីប្រអប់តែម្ដងបាទតានីជូនបងប្អូនដល់តែ3ខែបាទសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទគេហៅថា iPhone បាទ8 Plus បាទក្រហមបាទតានីជូន Grade A តែម្ដង300សំទោសបាទ430ដុល្លារនិង450ដុល្លារមានឆ្នាំងសាក់មួយសេតតែម្ដង Grade A ដូចថ្មីអញ្ចឹងបងប្អូនត្រូវការប្រភេទ iPhone 8 Plus ពណ៌ក្រហម Red បាទដែលមានតម្លៃត្រឹមតែ430ដុល្លារនិងថ្មីប្រអើនិង Grade A ស្អាតតែម្ដង450មានឆ្នាំងសាក់កាសមួយសេតជូនតែម្ដង64G បាទបោះអាមេរិកសុទ្ធ 100% និងប្រភេទ iPhone ដែលចេញក្រោយគេនេះដែរគឺប្រភេទ iPhone 7 Plus ដែលមាន memory ដល់តែ 128G បាទ red color ដែលមានអេក្រង់ពណ៌សស្អាតតែម្ដងអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ iPhone បាទ7 Plus បាទ 128G បាទនៅលើដៃខ្ញុំនេះខ្ញុំបានធានាតម្លៃជូនឆ្នាំងសាក់កាស skin សរុប1 set ដល់ជូនបងប្អូនត្រឹមតែ360ដុល្លារទេបាទធានាជូន1ខែចឹងបងប្អូនកុំភ្លេចបាទចង់ជាវទូរស័ព្ទប្រភេទ iPhone 7 Plus ដែលមាន RAM ដល់តែ 128GB ខ្ញុំបាទបាទលក់ជូនបងប្អូនត្រឹមតែ360ដុល្លារទេកុំភ្លេចជួយ Share បាទវីដេអូនេះគឺមានច្រើនសម្រាប់ប្រភេទ iPhone បាទ7 Plus 128GB បាទមាន 32GB 320 ដុល្លារបាទនិង model មួយទៀតគឺប្រភេទគេហៅថា iPhone 8បាទ iPhone 8នេះចែកចេញជា2តម្លៃបាទគឺមាន 64G និង 128G ទូស្ដាងស្អាតបងប្អូនអាចប្រើបានជាពិសេសគឺថ្លៃស្នូលតែម្ដងកាន់ទៅគឺគេហៅថា High Class បាទ model នេះគឺមាន3ពណ៌មានពណ៌ខ្មៅពណ៌សបាទនិងពណ៌ Gold បាទចំពោះតម្លៃដែលបងប្អូនត្រូវការបាទមិនតិច Smartphone ផ្ដល់ជូនត្រឹមតែ320ដុល្លារ 64G Grade A និង350ដុល្លារ 256G មានឆ្នាំងសាក់កាស skin សរុប1សេតធានាជូនឲ្យបងប្អូនមួយខែ complete បាទជួយតំណាក់តំណមខាងមិនតិចបើមានបញ្ហាពាក់ព័ន្ធនឹងការធានាជូនដល់តែ3ខែអឺសំទោសជូនដល់តែ3សប្តាហ៍និងសម្រាប់ការធានាគឺមួយសប្តាហ៍អញ្ចឹងដល់តែ1ខែបាទចំពោះការធានាបាទអញ្ចឹងបងប្អូនដែលត្រូវការ model ប្រភេទ iPhone 8ខ្ញុំបានលក់ជូនតែ320និង350ទេបាទស្រឡាញ់អ្នកទាំងអស់គ្នាកុំភ្លេចជួយទិញ tab នេះម្នាក់មួយផងបាទខ្ញុំបានលក់ជូនតែ150ដុល្លារទេថ្មីប្រអប់ធានាជូន3ខែជួបគ្នានៅពេលក្រោយ